ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក លោកតាតតទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃច័ន្ទ10កើតខែអាសាឍឆ្នាំរកានិងភាសាពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី3ខែកក្កដាគ្រិស្តសករាជ2012 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានលោកសុកអេសានថាច្បាប់ថ្មីនិងរារាំងលោកសោមរាំងស៊ីមិនអោយធ្វើនយោបាយបទអត្ថាធិប្បាយនយោបាយស្ដីអំពីការល្បិចទៅរកអំណាចប្រមូលផ្ដុំរបស់លោកហ៊ុនសែនចាប់ផ្ដើមតាំងពីថ្ងៃរដ្ឋប្រហារឆ្នាំ 1997 ភាគទី1អត្ថបទចំណេះដឹងទូទៅស្ដីអំពីដំណក់ប្រេងយួនស្រក់លើក្រដាសសខ្មែរភាគទី19 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នេះថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅ នីតិឆ្ពោះទៅកាន់សច្ចធម៌សង្គមស្ដីអំពីអំណាចភាគទី1 លោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានមន្ត្រីជាន់ខ្ពស់របស់គណៈបកកណ្ដាលអំណាចបានអះអាងជាចំហថាច្បាប់គណៈបកនយោបាយថ្មីដែលនឹងទៅដល់ដៃរដ្ឋសភាដើម្បីសុំធ្វើវិសោធនកម្មជាលើកទី2នោះនិងបញ្ចប់ជីវិតនយោបាយទាំងស្រុងរបស់អតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ី នៅថ្ងៃទី3ខែកក្កដានេះលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងថាតំណាងរាសរបស់គណៈបកប្រជាជនកម្ពុជាជាង30រូបបានចុះហត្ថលេខារួមគ្នារួចហើយដើម្បីបើកផ្លូវឲ្យរដ្ឋសភាអាចអនុម័តលើការស្នើសុំធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយជាលើកទី2 លោកបន្តថាក្រុមសារច្បាប់ដែលក្រុងដាក់ឲ្យរដ្ឋសភាពិភាក្សានិងអនុម័តនៅពេលឆាប់ៗខាងមុខនេះនឹងបិទច្រកលោកសំរងស៊ីមិនឲ្យធ្វើសកម្មភាពនយោបាយបានដោយកាលពីជាង20ឆ្នាំមុន កាលពីថ្ងៃទី23ខែមិថុនានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជំរុញម្ដងទៀតឲ្យតំណាងរាសរបស់ខ្លួនដែលមានសម្លេងភាគច្រើនក្នុងសភាធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយឡើងវិញបន្ទាប់ពីតំណាងរាសរបស់លោកបានធ្វើវិសោធនកម្មក្រោមសម្លេងរិះគន់ម្ដងហើយកាលពីលើកមុន ការបញ្ជាជាថ្មីទៀតរបស់លោកហ៊ុនសែនបានធ្វើឡើងតែប៉ុន្មានថ្ងៃក្រោយពីអតីតមេដឹកនាំបកប្រឆាំងដែលកំពុងនិរទេសខ្លួនបន្តនិយាយថាគណៈបកប្រជាជនកម្ពុជាមានដើមកំណើតចេញពីប្រភពបកកុម្មុយនីស្តវៀតណាមប៉ុន្តែលោកសំរងស៊ីបានចាត់ទុកថាការដែលបកប្រជាជនកម្ពុជាការច្បាប់ដដានេះជាថ្មីទៀតជាការខ្លាចស្រមោលលោកនិងថាបកកាន់អំណាចកំពុងបិទបាំងអំពើអាក្រក់របស់ខ្លួន លោកសំរងស៊ីបានសរសេរនៅលើទំព័រ Facebook ផ្លូវការរបស់លោកនៅថ្ងៃទី2ខែកក្កដាថាអ្នកដឹកនាំប្រទេសសពថ្ងៃមិនចាំបាច់កែច្បាប់ចោះឡើងហើយមិនចាំបាច់ខ្លាចរូបលោកឈ្មោះលោកសំឡេងលោកនិងស្រមោលលោកដល់ឋានៈនឹងទេបើពួកខ្លួនមិនធ្វើអំពើអាក្រក់ លោកបណ្ឌិតមីនីអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមបានលើកឡើងថាការព្យាយាមធ្វើច្បាប់បែបនេះអាចជាយុទ្ធសាស្ត្រយកប្រៀបលើដៃគូប្រកួតដោយដែលគណៈបកនេះធ្លាប់យកប្រៀបលើគណៈបកហ្វុនស៊ីមប៉ិចដោយធ្វើច្បាប់ឯកព័ន្ធភាពប្រឆាំងនឹងសម្ដេចក្រុមព្រះប៉ុន្តែលោកថាលបែងនយោបាយដែលមេដឹកនាំទាំងពីរកំពុងលេងនេះមិនបានផ្ដល់ប្រយោជន៍ដល់ប្រទេសជាតិ
នៅចុងឆ្នាំ 2016លោកសំរងស៊ីបានប្រកាសលាលែងពីប្រធានគណៈបកសង្គ្រោះជាតិនៅពេលដែលលោកហ៊ុនសែនបញ្ជាឲ្យតំណាងរាស្ត្ររបស់លោកធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដោយលោកសំរងស៊ីថាលោកហ៊ុនសែននឹងប្រើតុលាការទៅរំលាយគណៈបករបស់លោកចោលនៅមុនបោះឆ្នោតបើលោកមិនដកខ្លួនចេញប៉ុន្តែក្រោយមកលោកសំរងស៊ីបានបង្ហើបវិញថាលោកនឹងចូលមកកម្ពុជាវិញដើម្បីប្រគល់ប្រជែងការបោះឆ្នោតជាតិឆ្នាំ 2018ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ព័ត៌មានដែលរៀបរៀងដល់ញៀងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះសូមជូននាទីទស្សនៈនយោបាយ ចាសលោកអ្នកនាងជាទីមេត្រីនៅថ្ងៃនេះវិទ្យុខ្មែរប៉ុសសូមចាប់ផ្សាយឡើងវិញនៅទស្សនៈនយោបាយជុំវិញព្រឹត្តិការណ៍រដ្ឋប្រហារបង្ហូរឈាមកណ្ដាលទីក្រុងភ្នំពេញកាលពី 2016ខាងកើតនៃរដ្ឋាភិបាលចម្រុះនឹងការតស៊ូដណ្ដើមអំណាចនៃរដ្ឋាភិបាលអាណត្តិទី1បន្ទាប់ពីមានភាពល្អុកល្អឿនមួយរយៈខ្លីជាមួយគ្នារួចមកសម្ដេចក្រុមព្រះនរោត្តមរណរដ្ឋនិងលោកហ៊ុនសែនបានចាប់ផ្ដើមមានការប្រកួតប្រជែងដណ្ដើមអំណាចគ្នាយ៉ាងតឹងតែងគណៈបករាជានិយមហ៊ុនសែនបានរួចផ្ដើមនៅយុទ្ធសាស្ត្រតុល្យភាពកម្លាំងនិងការប្រឈមមុខផ្នែកនយោបាយ ដែលបានអនុម័តនៅក្នុងសិក្ខាសាលាមន្ត្រីជាន់ខ្ពស់ហ្វុនសំប៉ិចនៅទីក្រុងព្រះសីហនុថ្ងៃទី 20ខែមករាឆ្នាំ 1996 ការដាក់ចេញនូវយុទ្ធសាស្ត្រនេះបន្ទាប់ពីវិទ្យាស្ថានសាធារណរដ្ឋអន្តរជាតិ IRI របស់សហរដ្ឋអាមេរិកបានរកឃើញថាហ៊ុនសំប៉ិចបានបាត់បង់ការគ្រប់គ្រងនិងប្រជាប្រិយភាពបន្ទាប់ពីបានឡើងកាន់អំណាចរយៈពេលជាង2ឆ្នាំមកនោះដោយសារគណៈបកនេះមិនមានរចនាសម្ព័ន្ធរឹងមាំប្រព័ន្ធគ្រប់គ្រង និងដឹកនាំច្បាស់លាស់និងមិនបានគោរពពាក្យសន្យាការបោះឆ្នោតមិនបានឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋថ្នាក់ដឹកនាំខ្វះនៅបទពិសោធន៍នយោបាយបែបបទរដ្ឋបាលសាធារណៈនៃការគ្រប់គ្រងខ្វះទំនាក់ទំនងរវាងមន្ត្រីបកនិងសមាជិកនៅតាមមូលដ្ឋានការបោះបង់ចោលសមាជិកនិងសកម្មជនចំនួនផ្ទៃក្នុងគណៈបករវាងអ្នកតស៊ូនិងក្រុមបញ្ញវន្តមកពីក្រៅប្រទេស ថ្នាក់ដឹកនាំប្រព្រឹត្តអំពើពុករលួយនិងមនុស្សមួយចំនួនជាកម្លាំងបង្កប់របស់គណៈបកប្រជាជនកម្ពុជាជាពិសេសនោះហ៊ុនសំប៉ិចបានលះបង់អំណាចទៅឲ្យគណៈបកប្រជាជនកម្ពុជាម្យ៉ាងវិញទៀតកម្លាំងទ័ពរបស់ហ៊ុនសំប៉ិចនិងរណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែររបស់លោកតាសឿនសានត្រូវបានចុះខ្សោយជាលំដាប់បន្តបន្ទាប់បន្ទាប់ពីធ្វើសមរហរកម្មបញ្ចូលគ្នាបង្កើតជាកងយុទ្ធពលខេមរៈភូមិន្ទតែមួយរួចមក ហ៊ុនសែនបានមើលឃើញថាគណៈបកប្រជាជនកម្ពុជាបានធ្វើអព្យាក្រឹតទោសពាណិជ្ជកម្មលើកងទ័ពដើម្បីក្តោបក្តាប់កម្លាំងទ័ពតែម្នាក់ឯងហើយចាត់ទុកថាទង្វើនេះបានគំរាមកំហែងដល់អំណាចរបស់គណៈបកហ៊ុនសែនដោយសារមូលហេតុទាំងនេះបានបង្ខំឲ្យហ៊ុនសែនដាក់ចេញនូវយុទ្ធសាស្ត្រតុល្យភាពកម្លាំងនិងការប្រឈមមុខនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាក្នុងគោលបំណងពង្រឹងនិងកសាងកម្លាំងទ័ពឡើងវិញ លោកហ៊ុនសែនអនុម័តនិងអនុវត្តយុទ្ធសាស្ត្រជ្រេះស៊ីដែកដើម្បីកំទេចហ្វុនសំប៉ិចនិងអតីតចលនាអ្នកតស៊ូប្រឆាំងនឹងយួន លោកហ៊ុនសែនបានចាប់ផ្ដើមអនុវត្តយុទ្ធសាស្ត្រជ្រេះស៊ីដែករបស់គាត់ដើម្បីកំទេចហ្វុនសំប៉ិច យុទ្ធសាស្ត្រនេះបានចាប់ផ្ដើមឡើងដោយការប្រើប្រាស់តួនាទីមុខតំណែងឋានន្តរៈសក្តិលៀបសការៈផ្ដល់ទៅឲ្យមន្ត្រីហ្វុនសំប៉ិចដើម្បីពង្រឹងស្មារតីមន្ត្រីទាំងនោះឲ្យឈ្លក់វង្វេងនឹងអំណាចបុណ្យស័ក្តិ តួនាទីនិងលុយរបស់ពួកគេដោយផ្លេចកាត់ពីការពង្រឹងរចនាសម្ព័ន្ធបកនិងកសាងកម្លាំងព្រមទាំងរៀបចំយុទ្ធសាស្ត្រទប់ទល់ជាមួយគូបដិបកនយោបាយ
បន្ទាប់មកយុទ្ធសាស្ត្រជ្រៃស៊ីដែកបានបង្កើតរបៀបវិរៈនយោបាយដើម្បីឲ្យហ្វុនសំប៉ែតអនុវត្តតាមរយៈការញុះញង់បង្កឲ្យមានការមិនទុកចិត្តគ្នាក្នុងរង្វង់ថ្នាក់ដឹកនាំបកខណៈដែលហ្វុនសំប៉ែតកំពុងមានការបែងចែកជាពីរក្រុមគឺក្រុមអ្នកតស៊ូនិងក្រុមអ្នកបញ្ញវន្តមកពីក្រៅប្រទេសដោយប្រើប្រាស់កម្លាំងបង្កប់ឲ្យធ្វើចលនាបំផុសបំផុលផ្ទៃក្នុង ជាលទ្ធផលជាក់ស្ដែងជាគំរូឃើញច្បាស់នៅក្នុងនៃអតីតកាលប្រវត្តិសាស្ត្រក្នុងទស្សវត្សរ៍ឆ្នាំ90លោកសំរងស៊ីតែសរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលជាកូតាគណៈបកហ្វុនសំប៉ែតជាទិសដៅទី1ព្រោះលោកសំរងស៊ីបានធ្វើឲ្យហ្វុនសំប៉ែតលើកឡើងនៅការគ្រប់គ្រងនិងប្រជាប្រិយភាពក្នុងចំណោមមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទតាមរយៈផែនការអនុវត្ត
ដែលបានបញ្ជាឲ្យលោកសំរងស៊ីបន្តធ្វើជាទេសរដ្ឋមន្ត្រី រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចតទៅទៀតកាន់តែធ្វើឲ្យប្រជាប្រិយភាពរបស់កើតឡើងខ្ពស់ដែលនឹងធ្វើឲ្យប៉ះពាល់ដល់ការដឹកនាំរបស់ព្រះអម្ចាស់នរោត្តមរណរដ្ឋនាពេលនោះប៉ុន្តែធៀបពិតលោកហ៊ុនសែនបានគិតទុកថាបើទុកលោកសំរងស៊ីឲ្យនៅក្នុងរដ្ឋាភិបាលនិងនៅក្នុងហ្វុនស៊ីប៉ិចនឹងធ្វើឲ្យប៉ះពាល់ដល់ការអនុវត្តនៅយុទ្ធសាស្ត្រជ្រះស៊ីដែករបស់លោកហ៊ុនសែនម្យ៉ាងវិញទៀតលោកហ
ដែលមានសហនាយករដ្ឋមន្ត្រីក្បាលពីរតាមការញញឹមនេះសម្ដេចក្រមព្រះនរោត្តមរណរដ្ឋបានបញ្ចប់មុខតំណែងរបស់លោកសំរងស៊ីពីទេសរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនៅថ្ងៃទី 20 ខែតុលាឆ្នាំ 1994 ដែលបានធ្វើឲ្យកើតបាត់បង់សមាជិកភាពរដ្ឋសភាជាស្វ័យប្រវត្តិរីឯសម្ដេចក្រមខុននរោត្តមសេរីវុឌ្ឍជាទិសដៅទី 2បន្ទាប់ពីការដកមុខតំណែងលោកសំរងស៊ីសម្ដេចក្រមខុននរោត្តមសេរីវុឌ្ឍដែលជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិបានដាក់ពាក្យលាឈប់ពីមុខតំណែងរបស់ខ្លួននៅថ្ងៃទី 23 ខែតុលាឆ្នាំ 1996 ដែលបានដកមុខតំណែងពីលោកសំរងស៊ីដែលជាមិត្តភក្តិជិតដិតបំផុតក្នុងផ្នែកនយោបាយដែលបង្កើនឲ្យមានប្រជាប្រិយភាពនៅក្នុងរដ្ឋាភិបាលចម្រុះអាណត្តិទី 1នាពេលនោះសម្ដេចក្រមខុននរោត្តមសេរីវុឌ្ឍបានមានគម្រោងរៀបចំសមាជវិសាមញ្ញរបស់គណៈបកហ្វុនសិមប៉ិចនៅចុងខែវិច្ឆិកាឆ្នាំ 1996 ដោយឆ្លៀតយកឱកាសនេះលោកហ៊ុនសែនបានសបផ្សាយព័ត៌មានចារកម្មបង្កើតឲ្យមានការសង្ស័យថាសម្ដេចក្រមខុនមានកម្រងទម្លាក់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋពីព្រះប្រធានគណៈបករួចឡើងកាន់តំណែងនេះជំនួសព្រះអង្គនរោត្តមរណរដ្ឋនោះទៅវិញស្របពេលជាមួយគ្នានោះលោកហ៊ុនសែនបានបង្កើតឈុតឆាកឬសេណារីយ៉ូមួយក្នុងគោលបំណងកម្ចាត់សម្ដេចក្រមខុននរោត្តមសេរីវុឌ្ឍពីគណៈបកហ្វុនសិមប៉ិចដោយចេញដៃសម្ដេចក្រមព្រះប្រើប្រ
ដែលបានធ្វើមកលើសម្ដេចក្រុមខុននរោត្តមសេរីវុឌ្ឍដោយផ្អែកលើខ្សែអាប់សម្លេងមួយដែលអ្នកកសែតក្នុងស្រុកលួចថតពីបន្ទូលប៉ុនប៉ងធ្វើឃាតទៅលើលោកហ៊ុនសែន លោកហ៊ុនសែនបានជំរុញវិធានការច្បាប់ប្រឆាំងនឹងទ្រង់នរោត្តមសេរីវុឌ្ឍយ៉ាងខ្លាំងក្លាឲ្យលោកហ៊ុនសែនបានស្នើឲ្យសម្ដេចក្រុមព្រះនរោត្តមរណរិទ្ធសហការក្នុងបញ្ហានេះផងដែរ សម្ដេចក្រុមព្រះនរោត្តមរណរិទ្ធដោយចាញ់កលល្បិចរបស់លោកហ៊ុនសែនខ្លាចបាត់បង់មុខតំណែងជាប្រធានហ៊ុនសែនបានបើកភ្លើងខៀវតាមការស្នើសុំរបស់លោកហ៊ុនសែនរដ្ឋសភានាពេលនោះបានបោះឆ្នោតដកអភ័យឯកសិទ្ធិជាអ្នកតំណាងរាស្ត្ររបស់សម្ដេចក្រុមខុននរោត្តមសេរីវុឌ្ឍនៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ1605ដោយមានសម្លេងឆ្នោត105លើ105សម្លេងនៅក្នុងរដ្ឋសភា បន្ទាប់មកលោកហ៊ុនសែនបានបញ្ជាឲ្យត្រង់សេរីវុឌ្ឍប្រកាសខ្លួនឲ្យសមត្ថកិច្ចបានមិនដូច្នោះទេនឹងចេញបញ្ជាឲ្យរដ្ឋក្រោះកំទេចព្រះអង្គដោយមានពរិយអន្តរាគមន៍ពីព្រះមហាក្សត្រនរោត្តមសីហនុទ្រង់សេរីវុឌ្ឍត្រូវបានបង្ខំឲ្យនិរទេសខ្លួនទៅប្រទេសបារាំងហើយក្រោយមកត្រូវបានតុលាការក្រុងភ្នំពេញកាត់ទោសកម្បាំងមុខដាក់ពន្ធនាគាររយៈពេល10ឆ្នាំយ៉ាងការបណ្ដេញលោកសំរងស៊ីចេញពីមុខតំណែងក្នុងរដ
ត្រូវបានទទួលរងការរិះគន់យ៉ាងខ្លាំងក្លាពីសំណាក់មជ្ឈដ្ឋានជាតិនិងអន្តរជាតិគណៈបកហ្វុនសំប៉ែតដាក់ចេញនូវយុទ្ធសាស្ត្រតុល្យភាពកម្លាំងនិងការប្រឈមនយោបាយដើម្បីស្ដារប្រជាប្រិយភាពនិងទប់ស្កាត់ការក្តោបអំណាចរបស់លោកហ៊ុនសែនដោយយល់ច្បាស់អំពីឧបាយអកលនិងយុទ្ធសាស្ត្រច្រេះស៊ីដែករបស់លោកហ៊ុនសែនក្នុងគោលបំណងកំទេចហ្វុនសំប៉ែតនៅខែមីនាឆ្នាំ1996សំណាក់ក្រុមព្រះនរោត្តមរណរដ្ឋ បានដាក់ចេញនូវយុទ្ធសាស្ត្រប្រជុំមុខនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាក្នុងសមាជវិសាមញ្ញរបស់ខ្លួនសម្តេចក្រុមព្រះនរោត្តមរណរដ្ឋបានប្រកាសដកខ្លួនពីរដ្ឋាភិបាលចម្រុះនិងពីរដ្ឋសភាដោយព្រះអង្គបានចោទថាសម្ព័ន្ធភាពក្នុងរដ្ឋាភិបាលចម្រុះគ្មានន័យទៀតទេនិងមានតែនៅលើក្រដាសហើយថារដ្ឋាភិបាលចម្រុះរវាងហ្វុនសិនប៉ិចនិងគណៈបកប្រជាជនកម្ពុជាជារដ្ឋាភិបាលអាយ៉ងយួន សម្តេចក្រុមព្រះបានភ្ជាប់ហេតុផលសំខាន់មួយទៅនឹងការក្បត់ពាក្យសន្យារបស់លោកហ៊ុនសែនដោយមិនបានដាក់បញ្ចូលសមាជិកហ្វុនសិនប៉ិចទៅក្នុងក្របខ័ណ្ឌរដ្ឋបាលស្រុកខណ្ឌចំនួន 50% ចំណែកលោកហ៊ុនសែនបានឆ្លើយតបវិញថាការបែងចែកអំណាច 50% នៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសប៉ុន្តែអ្នកវិភាគបានបញ្ចេញទស្សនៈថាមិនមែនលោកហ៊ុនសែនទេជាអ្នកត្រូវបានកំណត់ថាត្រូវបែងចែកឬមិនបែងចែកនោះព្រោះគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនជាអ្នកចាញ់ឆ្នោតខណៈដែលសម្តេចក្រុមព្រះនរោត្តមរណរដ្ឋបានប្រកាសដកខ្លួនពីរដ្ឋាភិបាលចម្រុះនិងរដ្ឋសភាលោកហ៊ុនសែនបានប្រកាសតបវិញថា គណៈបកប្រជាជនកម្ពុជាត្រូវបន្តនិរន្តរភាពនៃរដ្ឋាភិបាលនិងការពាររដ្ឋធម្មនុញ្ញខណៈនោះគណៈបកហ្វុនសិនប៉ិចបានស្ថិតក្នុងស្ថានភាពនយោបាយមិនច្បាស់លាស់ការបែកបាក់ផ្ទៃក្នុងហ្វុនសិនប៉ិចក្រោមឧបាយការណ៍របស់លោកហ៊ុនសែនឆ្លៀតឱកាសនោះលោកហ៊ុនសែនបានបន្តអនុវត្តយុទ្ធសាស្ត្រច្រេះស៊ីដែរដោយបញ្ឆេះឲ្យមានជំនួសផ្ទៃក្នុងគណៈបកហ្វុនសិនប៉ិចនៅថ្ងៃទី 15 ខែមេសាឆ្នាំ 1697 ឲ្យធ្វើសកម្មភាពបំបែកបំបាក់ហ្វុនសិនប៉ិចលោកអ៊ុងផនដែលជាអតីតមន្ត្រីជាន់ខ្ពស់នៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលកាលនោះក្រោមការគ្រប់គ្រងរបស់គណៈបកប្រជាជនកម្ពុជាក្រោយមកបានចោះចោលជាមួយគណៈបកហ្វុនសិនប៉ិចហើយបានទទួលតំណែងជាន់ខ្ពស់នៅក្នុងក្រសួងមហាផ្ទៃថាបានប្រកាសផ្តាច់ខ្លួននិងមន្ត្រីជាន់ខ្ពស់ហ្វុនសិនប៉ិចមួយចំនួនទៀតឈប់ទទួលស្គាល់ការដឹកនាំរបស់សម្តេចក្រុមព្រះតទ
ียงลูกต้นใจนั่งลูกดวงแถมกระไดบันเจ้าประการถ้าบันเชื่อตามแต่สมได้ปวดจวนขั้วโคตรยกน้องฟอนเซมไปหนึ่งบ้านเฟอร์สกได้สมไรดอยอัตนาวมัดครวนไอหนึ่งไงที่ดับปรำเปิลคายเมซาชนะมาป้อนปรำบุรอยกายสับปรำเปิลต้นใจอภิบาลแคดเซมเรียดหนึ่งลูกดวงแถมอภิบาลแคดบันตีมินใจเนียเปนุแต่ตะบานเกดังท่าตะบานติงได้ตะประปีสำนักลูกฮุนเซนบานประกาศโจรวมชิมวยหนึ่งกรมลูกองพรตามประพบปรมีนสนัดหนึ่งลูกต้นใจลูกฮุนเซนบานสัญญาปอลประกำไรจำนวน30,000 ดอลลาร์ดับใบเฟอร์สกามาเพียบบำใบฟอนเซมเปย์ผลตายลูกต้นใจบานตะตัวตายมวยแซนดอลลาร์สหรัฐอเมริกาปนน้อตามระยะประป้วนระบาดลูกต้นใจหายระหดมกดอลเป็นนิกรบันสลับบัตรเตาหายในชนามปีปันประปีกรมระบาดลูกต้นใจบันสนาอ้อยบังการล้างเนื้อกระนักกรรมการสำรับสำรวมมวยดังใบดอสไลปัญหาสำนักกรมเปรียโนรดามรานเรนสำนักบรรจบมกดำนายจีประเทียนกระนักปะฟอนเซมไปตอบต่อจีมวยนังกากราบล้างประช่างปีสำนักกรมระบาดลูกต้นใจดวงแข็งสำนักกรมเปรียโนรดามรานเรนบันเจนสกไรสำนักเจ็ดบันไดลูกต้นใจดวงแข็งหนึ่งองค์พรแจ้งปีกันนะปะฟอนสัมไปนัทไงตีดับประบายคายเมซาชนะมาป้อนประมูลโดยกายสับประปีแต่เป็นนุ่ยหายคือการบรรดาอำนาจไต้ขนองฟอนสัมไปกล่าวการเรียบจอมนังการกรมโตรระบาดโลกฮุนเซนบันเทอร์ไอกรมต้นใจดวงคายองผ่อนแต่ตัวบานปีกากรมโตรระบาดบรอดมีอำนาจคลังในประเทศกัมพูชีแดนีเป็นนุ่ยจีสหนิยมรัฐมนตรีตีปีอย่างเป็นกำหึงยังภายในนโยบายนังเฮรันแบบถูกนุ่ยบันเรียบจอมสมัยวิสมัยฟอนเซมไปดอยรวมโลบเลือบบอดในบัญชีไตขนงนึงและคันติกะกะนาปะเนื้อซาซอนสัตจะเตมกรวยบ้านมันดังสมัยกรมเปรียโนรดอมรานระเจนปีเปรียประเทศกะนาปะฟอนเซมไปนาทไงตีมวยใครมิโทนาชนะมาป้อนประมวยกายสับประเปิลลูกต้นใจบานล้างเทวจีประเทศกะนาปะฟอนเซมไปรีไอลูกดวงแคมหนึ่งองค์พรตะบานไต่ตั้งจีอนุประเทศตีมวยหนึ่งตีปีในกะนาปะฟอนเซมไปเกสังเกตเคยท่าลูกคนแซนบานบรรจุนกำลังประดับอาวุธสมเนบมากาปีปิดที่สมัยวิสมัยนู้ดับใบตบสกัดการรมคานปีกนาปะฟอนสัมไประบอสสมัยกรมเปรียเมียนกาประชมกดักเนียอย่างคลังระเวียงกำลังประดับอาวุธได้เป็นจูนเต่ากาปีกรมลูกต้นใจหนึ่งกำลังประดับอาวุธสมอตรองหนึ่งสมัยกรมเปรียโนดอมรานเรนปนตายเป็นเมียนกาประตูอาวุธเตเนียเปนู
ប៉ុន្តែទោះបីជាយ៉ាងណាក្តីលោកហ៊ុនសែនមិនអាចបណ្តេញសម្តេចក្រុមព្រះចេញពីនាយករដ្ឋមន្ត្រីទី1និងរដ្ឋមន្ត្រីហ្វុនសំប៉ិចដែលស្មោះត្រង់នឹងព្រះអង្គពីរដ្ឋាភិបាលចម្រុះបានឡើយដោយសារភាពមិនស្របច្បាប់នៃការរៀបចំសមាជវិសាមញ្ញរបស់ក្រុមទុនចាយ ការចលាតតបនឹងការប្រជុំមុខប្រដាប់អាវុធរវាងកម្លាំងស្មោះត្រង់និងហ្វុនសំប៉ិចនិងគណៈបកប្រជាជនកម្ពុជា តាំងពីពេលនោះមកភាពតានតឹងផ្នែកនយោបាយនិងការប្រជុំមុខដាក់គ្នាដោយកម្លាំងបានចាប់ផ្ដើមសម្ព័ន្ធភាពនៅរដ្ឋាភិបាលចម្រុះត្រូវប្រេះស្រាំយ៉ាងខ្លាំងក្លាហើយដំណើរការនៃការប្រព្រឹត្តទៅនៃរដ្ឋាភិបាលត្រូវបានជាប់គាំងទាំងស្រុងហ្វុនសំប៉ិចបានខិតខំរៀបចំកម្លាំងទ័ពនិងមូលដ្ឋានទ័ពនៅតាមបណ្ដាខេត្តក្រុងនៃយុទ្ធសាស្ត្រមួយចំនួនដើម្បីទប់ស្កាត់ការប៉ុនប៉ងខាងយោធាពីសំណាក់លោកហ៊ុនសែន នៅខណៈដែលហ្វុនសំប៉ិចចាប់ផ្ដើមពង្រឹងកម្លាំងទ័ពនិងមូលដ្ឋានយោធាលោកហ៊ុនសែនបានចលាតទ័ពពីយុទ្ធភូមិភាគទី2នៅខេត្តកំពង់ចាមយុទ្ធភូមិភាគទី3នៅខេត្តកំពង់ស្ពឺនិងយុទ្ធភូមិភាគពិសេសនៅទីក្រុងភ្នំពេញព្រមទាំងកម្លាំងអង្គរក្សផ្ទាល់របស់គាត់ចំនួន 6,000នាក់ចូលមកកាន់ទីក្រុងភ្នំពេញនិងតំបន់នានានៅជុំវិញទីក្រុងភ្នំពេញផងដែរការផ្ទុះអាវុធលើកទី1នៅកណ្ដាលទីក្រុងភ្នំពេញនៅថ្ងៃទី 6-7 ខែមិថុនាឆ្នាំ1997 នៅពេលដែលឧត្តមសេនីយ៍ហុកឡុងឌីបានបញ្ជាកម្លាំងនគរបាលឡោមព័ទ្ធកម្លាំងអង្គរៈរបស់សម្តេចក្រមព្រះនៅផ្លូវសម្តេចប៉ានក្នុងសង្កាត់ចាក់ទៅមុខខណ្ឌដូនពេញការផ្ទុះអាវុធនេះបានធ្វើឲ្យភាគីទាំងពីររងរបួសនិងស្លាប់រៀងៗខ្លួនហើយបានបង្កើតឲ្យមានភាពភ័យខ្លាចដល់ប្រជាពលរដ្ឋនៅទីក្រុងភ្នំពេញការផ្ទុះអាវុធលើកទី2នៅទីតាំងឈរជើងរបស់កងទ័ពជើងទឹកស្មោះត្រង់និងហ្វុនសំប៉ិចនៅម្ដុំតំបន់ព្
ទី1ខែកក្កដាឆ្នាំ1976កងទ័ពយុទ្ធភូមិភាគទី2ដែលត្រូវបានចល័តមកពីខេត្តកំពង់ចាមបានឡោមព័ទ្ធទីតាំងឈរជើងនោះដោយបានបញ្ជាឲ្យពួកគេទម្លាក់អាវុធប៉ុន្តែក្រោយមកការផ្ទុះអាវុធក៏បានចាប់ផ្ដើមទាហានជើងទឹកជើងកងទ័ពរបស់លោកហ៊ុនសែនត្រូវបានចល័តពីយុទ្ធភូមិភាគនានាហើយត្រូវបានបញ្ជូនទៅឡោមព័ទ្ធនៅមូលដ្ឋានអង្គរៈរបស់សម្ដេចក្រមព្រះនៅតំបន់តាំងក្រសាំងជិតប្រលានយន្តហោះពោធិ៍ចិនតុងនិងមូលដ្ឋានយោធានៅស្រុកអងស្នួលខេត្តកណ្ដាលហើយនឹងនៅតាមផ្ទះរបស់ឧត្តមសេនីយ៍ហ៊ុនសំពេចមួយចំនួនដូចជានៅសំណង់12របស់លោកញឹកប៊ុនឆៃឧត្តមសេនីយ៍ត្រីចៅសម្បត្តិហៅងៅនៅអូបៃក្អមនិងព្រះដំណាក់របស់សម្ដេចក្រ
ដែលបានចាប់ផ្ដើមរវាងកងស្នួលខេត្តកណ្ដាលនិងការប្រជុំមុខដាក់គ្នាបានកើតឡើងនៅបន្ទាយអង្គរៈសម្ដេចក្រុងព្រះតាំងក្រសាំងទល់មុខប្រលានយន្តហោះពោជិនតុងអន្តរជាតិ នៅថ្ងៃទី6ខែកក្កដាការផ្ទុះអាវុធត្រង់ទ្រាយធំបានចាប់ផ្ដើមរវាងកងអង្គរៈរបស់សម្ដេចក្រមព្រះនិងកងស្មោះស្ម័គ្រជាមួយនឹងលោកហ៊ុនសែននៅបន្ទាយតាំងក្រសាំងនិងនៅតាមបណ្ដាទីតាំងមួយចំនួនទៀតមានដូចជាសំណង់12តំបន់អូបៃក្អមព្រះដំណាក់សម្ដេចក្រមព្រះនៅសម្ដេចប៉ានកងទ័ពយុទ្ធភូមិភាគទី2ដែលស្មោះស្ម័គ្រនឹងលោកហ៊ុនសែនបានវាយសម្រុកចូលទីស្នាក់ការកណ្ដាលគណៈបកហ៊ុនសែនពេជ្រនៅជាប់ស្ថានទ
ដែលបានបញ្ជាឲ្យកងទ័ពប្រមួយកាកដាឆ្នាំ1996រវាងកងទ័ពស្មោះត្រង់និងសម្ដេចក្រមព្រះជាមួយលោកហ៊ុនសែនកងទ័ពស្មោះត្រង់និងលោកហ៊ុនសែនបានយកជ័យជំនះលើកម្លាំងទ័ពស្មោះត្រង់និងសម្ដេចក្រមព្រះបន្ទាប់ពីនោះលោកហ៊ុនសែនបានងើបឡើងជាមេដឹកនាំតែម្នាក់ឯងនៅកម្ពុជាការលាបពណ៌លើការប្រយុទ្ធប្រឡាប់អាវុធ ថ្ងៃ5 6កក្កដាឆ្នាំ1996ការសប្រាំពីរទោះបីអ្នកសង្កេតការភាកច្រើនយល់ស្របថាការប្រយុទ្ធគ្នាបានដើមមកនៅការដើរថយក្រោយយ៉ាងធ្ងន់ធ្ងរចំពោះការដកបទពិសោធន៍នៃលទ្ធិប្រជាធិបតេយ្យរបស់អង្គការសហប្រជាជាតិនៅកម្ពុជាក៏ដោយប៉ុន្តែពួកគេមិនយល់ស្របអំពីភាពពិសដានៅអ្វីដែលកើតឡើងនិងអ្នកដែលបានផ្ដួចផ្ដើមឲ្យមានជម្លោះនេះឡើងនោះឡើយការមិនយល់ស្របត្រូវបានគេកត់សម្គាល់ឃើញនៅក្នុងចំណោមមជ្ឈដ្ឋានបញ្ញវន្តនិងក្នុងចំណោមអ្នកធ្វើគោលនយោបាយអ្នកសារព័ត៌មានអរិយប្រទេសបានលៀបពួរជំនួសនោះថាជារដ្ឋប្រហារបង្ហូរឈាមដែលបានរៀបចំធ្វើឡើងដោយលោកហ៊ុនសែនដែលមានទិសដៅយ៉ាងច្បាស់មួយដើម្បីសម្រេចបានមហិច្ឆតាគ្រប់គ្រងអំណាចតែម្នាក់ឯងក្រុមអ្នកកសែតបរទេសបានវិភាគថាលោកហ៊ុនសែនអាចធ្វើទៅបានគ្រប់យ៉ាងដើម្បីកំទេចគូបដិបកនយោបាយរបស់គាត់ ហើយថារដ្ឋប្រហារនៅថ្ងៃទី 6 កក្កដាគ្រាន់ជាករណីចាប់ផ្ដើមប៉ុណ្ណោះក្នុងចំណោមទិសដៅជាច្រើនទៀតក្នុងការឈានទៅរកការគ្រប់គ្រងអំណាចផ្ដាច់មុខតែម្នាក់ឯង
ចំណែកអ្នកធ្វើគោលនយោបាយនិងបញ្ញវន្តនៅអរិយប្រទេសមានការបែងចែកទៅលើបញ្ហានេះអំពីការកំណត់ឈ្មោះចំនួនប្រដាប់អាវុធនោះភាគច្រើននៃពួកគេទាំងនោះបានហៅព្រឹត្តិការណ៍នោះថាជារដ្ឋប្រហារ ខណៈដែលមួយចំនួនតូចលៀបពួរប្រតិការនោះថាជាចំនួនប្រដាប់អាវុធរវាងគណៈបកហ៊ុនសំពេចនិងគណៈបកប្រជាជនកម្ពុជាប៉ុណ្ណោះអ្នកវិទ្យាសាស្ត្រវិទូនយោបាយជាច្រើនបានចាត់ទុកថាប្រតិការ 6ប្រព័ន្ធសង្គមដែលគេគ្រប់គ្រងឡើយជាងនេះទៅទៀតជាធម្មតាអ្នករៀបចំរដ្ឋប្រហារអនុវត្តសកម្មភាពតាមរយៈការចាប់ឬការសម្លាប់មេដឹកនាំនយោបាយនិងយោធាតាមរយៈការដណ្ដើមការគ្រប់គ្រងអគាររដ្ឋាភិបាលសំខាន់ៗនិងស្ថាប័នសាធារណៈតាមរយៈការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយទូរគមនាគមន៍ដើម្បីធ្វើឲ្យស្ងប់ស្ងាត់ដល់មហាជននិងដើម្បីទទួលបានការទទួលស្គាល់នៃរបបគ្រប់គ្រងថ្មី ដំណាងពិសេសរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជាលោកថូម៉ាស់ហាម៉ាបឺកក៏បានហៅព្រឹត្តិការណ៍នោះថាជារដ្ឋប្រហារចាស់ទូសនៈនយោបាយដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមផ្អាកតែត្រឹមនេះសិនសូមលោកអ្នកនាងរងចាំតាមដានស្ដាប់នៅថ្ងៃស្អែកជាបន្តទៀត អត្តបទចំណេះដឹងទូទៅស្ដីអំពីដំណក់ប្រេងយួនស្លាក់លើក្រដាសសខ្មែរភាគទី19ចាស់សម្រាប់នាទីនេះជម្រាបជូនដល់លោកមីកសវណ្ណារាការសម្រេចចិត្តរបស់វៀតណាមក្នុងការឈ្លានពានកម្ពុជានៅរវាងពាក់កណ្ដាលឆ្នាំ1946យួនយល់ឃើញថាកម្ពុជាពិសោធន៍មួយកាលពីមុនដែលគេបានយកគំរូតាមសង្គ្រាមប្រជាជនរបស់ប្រធានម៉ៅនោះមិនបានជោគជ័យទេ អង្គភាពយោធាដែលស្មោះត្រង់នឹងប៉ុលពតនិងនគរបាលហៅថាប៉ូលីសមជ្ឈិមបកមានអំណាចខ្លាំងណាស់ដំណោះស្រាយតែមួយគត់គឺលើកទ័ពចូលឈ្លានពានតាមធម្មតាដោយដែលសហភាពសូវៀតធ្លាប់បានធ្វើនៅឆេកូកាលពីឆ្នាំ1968ដូច្នោះដែរថ្ងៃ21មិថុនាការិយាល័យនយោបាយបកកុម្មុយនីស្តយួនបានបញ្ជូនគណៈប្រតិភូមួយដឹកនាំដោយលេយុនទៅធ្វើទស្សនកិច្ចនៅមូស្គូដែលមានរយៈពេល 7 ទៅ 9ថ្ងៃគោលបំណងនៃទស្សនកិច្ចនោះគឺដើម្បីជួបជាមួ
Queen Doi Trinh Ban Minh Chia Tha Sathanaka Nai Yuan Ban Trau Kum Not Khnong Tata Phiep Chran Yang Doi Sang Kriem Vok Kampuchea Prachang Nang Sa Thien Narod Sang Kum Niyom Vietnam Nang Doi Akapakeriya Vok Chun Chit Chen Nau Vietnam Dai Me Dok Nom Krong Hanoi Chia Tha Nien Ka Tiet Tong Khnia Yang Chet Snat Pak Komunist Vietnam Ban Tuo Tia Tuk Chi Mon Tha Sathanaka Nang Rat Tai Thuan Thu Dai Yeung Trau Ka Pi Kruh Yop Boi Chia Ban Tuan Oi Ban Tuan Pe Velia Chi Mui Mật Soviet Trinh Ban Minh Chia Tha Le Yuan Nhiên bầm nông trong phơ nâu xâm nào chỉ tràn đo thạng đặc nòm Bạc công ní xa hạ phiếp Sô Viết nâu mù sku Chôm nay, ai bần trái ca bò rà tê Việt Nam vĩnh Mình bán áo nhẹ nạ đăng ông Pi Tô Sơn ạ cách nịch lời Cú ai sọc xa đài Đời dương khuyên ai cơ xa cầm nọt hết nây ông bà chôm xông ngạc nâu mù sku nụ Phần tài bần trái chương cha Việt Nam mới rút ba này đang thả Nào khai mị thô na chân nam ạ bọn tầm bù rôi chết sắp phần bầy Cảm ma bì bán បានត្រូវគេប្រាប់ឲ្យដឹងថាគេកំពុងរៀបចំចូលឆ្លៀនពៀនកម្ពុជាហើយបើទោះជាគេមិនពិភាក្សាគ្នាជាចំហក៏ដោយគោបំណងនៃកិច្ចប្រជុំគឺវៀតណាមចង់បានការគ្រប់គ្រងខាងផ្នែកនយោបាយនិងយោធាពីសហភាពសូវៀតក្នុងករណីដែលស្ថានភាពរដ្ឋតែតាំងតែងឡើងនាថ្ងៃអនាគតឬក៏យ៉ាងហោចណាស់វៀតណាមចង់បានការធានាពីសហភាពសូវៀតនៅពេលដែលមានការវាយបកមកពីក្រុមយោធាចិននោះ សូវៀតគ្មានបំណងធ្វើសង្គ្រាមជាមួយចិនដោយសាររឿងវៀតណាមនិងកម្ពុជានោះទេតែគេមិនបានបញ្ជាក់អំពីបំណងនោះឡើយ
ប៉ុន្តែកតិកៈសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការមួយបានត្រូវចុះហត្ថលេខាជាមួយសាធារណរដ្ឋនៅមូស្គូក្នុងខែវិច្ឆិកាឆ្នាំ1978នៅក្នុងសន្និសីទកសែតថ្ងៃទី23កក្កដា1978មន្ត្រីការបរទេសវៀតណាមម្នាក់បានប្រាប់ភារៈធេរីសូវៀតប្រចាំក្រុងហាណូយថា ខ្មែរក្រហមបានប្រមូលផ្ដុំ14កងពលក្នុងចំណោម17កងពលនៃយោធាកម្ពុជានិង16កងវរៈសេនាធំនៅទួលដែនវៀតណាមទៀតផងនៅក្នុងអង្គប្រជុំមួយជាមួយនឹងទូតសហភាពសូវៀតប្រចាំក្រុងហាណូយនៅដើមខែកញ្ញាឆ្នាំ1978 លោកយុនបានបញ្ជាក់ថាការិយាល័យយោធានៃបកគុំនីវៀតណាមបានដាក់កម្មវិធីយ៉ាងល្អិតល្អន់ដើម្បីចាត់ការរឿងកម្ពុជាឲ្យបាននៅដើមឆ្នាំ1979គាត់បានកត់សម្គាល់ថា តាមការគន់គូររបស់វៀតណាមប្រតិកម្មរបស់ចិនអាចនឹងត្រូវផ្លាស់ប្ដូរលោកយុនបាននិយាយថាបើចិនមិនចង់ឲ្យមានការផ្លាស់ប្ដូរនៅកម្ពុជាដែលខ្លួនមិនចូលចិត្តដែរនោះចិនគួរបញ្ជូនទ័ពដប់កងពលទៅកម្ពុជាតែគាត់គិតថាចិនមិនអាចធ្វើដូច្នោះបានឡើយព្រោះការដឹកនាំទ័ពតាមផ្លូវសមុទ្រទៅកម្ពុជាពិបាកណាស់បើចង់វាយតាមជើងគោកពីទិសខាងជើងវិញគឺរត់តែយ៉ាប់ទៅទៀត ហើយមកទល់នឹងពេលនេះចិនក៏នៅមិនទាន់ចាត់ចែងធ្វើអ្វីនៅឡើយទេដែរជាបន្ថែមលេយុនបានសង្កត់ធ្ងន់ថាយួនមិនអាចរងចាំទាល់តែចិនពង្រឹងជំហររបស់គេនៅកម្ពុជាឡើយលេយុនក៏បាននិយាយផងដែរអំពីការខិតខំប្រឹងប្រែងរបស់វៀតណាមក្នុងការជិះរឹសក្រុមអ្នកតស៊ូបះបោរនៅកម្ពុជាក៏បានអះអាងថាមានទ័ពខ្មែរ9កងវរៈសេនាតូចកំពុងហ្វឹកហ្វឺនដោយវៀតណាមហើយក៏បានឮមកដែរថាមានគណៈតំបន់20នាក់ ដែលមានសមាជិកជាមួយវៀតណាមបានងើបឡើងបះបោរប្រឆាំងនឹងរបបក្រុងភ្នំពេញខ្មែរក្រហមលេយុនបានអះអាងថាវៀតណាមព្យាយាមភ្ជាប់ទំនាក់ទំនងជាមួយសាវភឹមមេដឹកនាំតស៊ូនៅក្នុងកម្ពុជាជាថ្មីម្ដងទៀតលេយុនបានបញ្ជាក់អំពីជំនឿរបស់គាត់ក្នុងឆ្នាំកន្លងទៅថានួនជាសមាជិកនៃថ្នាក់ដឹកនាំជាន់ខ្ពស់ខ្មែរក្រហមជាមនុស្សម្នាក់ដែលមានសមាជិកជាមួយវៀតណាម ក្នុងពេលធ្វើទស្សនកិច្ចនៅប្រទេសចិនបើទោះជានួនជាបានថ្លែងសន្ទរកថាប្រឆាំងនឹងវៀតណាមក៏ដោយលេយុននៅតែអះអាងថានេះមិនមែនជាលក្ខណៈទស្សនៈនយោបាយរបស់នួនជាទេតែវាជាការបង្ខិតបង្ខំអំពីអាញាធរក្រុងភ្នំពេញខ្មែរក្រហមឲ្យនួនជាធ្វើដូច្នោះយើងយល់យ៉ាងច្បាស់ស្ដីពីស្ថានភាពរបស់នួនជា ក្នុងចំណោមខ្មែរកុម្មុយនីស្តដែលសហការជាមួយនឹងវៀតណាមលេយុនទុកចិត្តទៅលើពួកខ្មែរក្រហមដែលជាអតីតសមាជិកបកកុម្មុយនីស្តឥណ្ឌូចិនតែប៉ុណ្ណោះហេតុការណ៍នេះរួមផ្សំជាមួយនឹងអត្តសញ្ញាណនៃអនិកជនវៀតណាមផងជាមូលដ្ឋានដ៏សមរម្យដើម្បីសម្គាល់បុគ្គលដែលស័ក្តិសមនឹងទទួលឥទ្ធិពលនយោបាយពីយួនកុម្មុយនីស្តទស្សនៈនយោបាយរបស់លេយុននៅតែស្មានខុស ចំពោះអកប្បកិរិយាជាហោហែរបស់នួនជានិងសុនសេនមេខ្មែរក្រហមទាំងពីរនាក់នៅតែស្មោះត្រង់ជាមួយប៉ុលពតសុនសេនតើតែឈប់ត្រូវរើជាមួយប៉ុលពតនៅខែមិថុនាឆ្នាំ1996នេះទេដោយសារមានការបែកបាក់គ្នានៅក្នុងចលនាខ្មែរក្រហមនៃទឹកដីដ៏រឹងមាំចុងក្រោយនៅក្នុងតំបន់អន្លង់វែងនៃការបែកបាក់រវាងតាម៉ុកមេបញ្ជាការខ្មែរក្រហមជាមួយនឹងប៉ុលពត ស្រដៀងគ្នានោះដែរនៅពេលដែលអៀងសេរីផ្ដាច់ខ្លួនពីប៉ុលពតដែលរបូតអំណាចហើយដែលត្រូវចាប់ឃុំឃាំងដោយអតីតសមមិត្តក្បាលរឿងតាម៉ុកទើបនួនជាខ្លាយខ្លួនជាអ្នកប្រឆាំងនឹងប៉ុលពតព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះនាំឲ្យយើងចង់ដេញដោលសួរលេយុនអំពីការវាយតម្លៃរបស់គាត់ទៅលើគណៈប្រតិភូភូមិភាគបូព៌ាហៅសៅភឹមនោះផងដែរការនោះលេយុនអះអាងថា បកគុំនីវៀតណាមព្យាយាមតាក់ទងសៅភឹមដែលជួននេះបានស្លាប់បាត់តាំងតែពីបីខែទៅហើយតើការភ័ន្តច្រឡំរបស់លេយុននេះគ្រាន់តែជាលទ្ធផលដែលគាត់ខំព្យាយាមបញ្ចុះបញ្ចូលគូសន្តិនិកសូវៀតជាមួយនឹងសុតិធិនិយមនៃការមើលឃើញរបស់គាត់ខាងផ្នែកនយោបាយរបស់គាត់តែប៉ុណ្ណោះឬក៏អាចដូចនោះមែនប៉ុន្តែវាជាការខ្មាស់គេបំផុតធំណាស់ បើគេដឹងថាទស្សនវិស័យរបស់វៀតណាមមានការជាប់ទាក់ទិនមួយផ្នែកជាមួយនឹងមនុស្សដែលស្លាប់3ខែទៅហើយនោះដូច្នេះគេត្រូវសន្និដ្ឋានអំពីកម្រិតនៃការយល់ដឹងរបស់លេយុនមេដឹកនាំវៀតណាមចេះតែហក់លោតដោយគ្មានមូលហេតុសមរម្យអំពីទស្សនៈនយោបាយរបស់មេដឹកនាំខ្មែរក្រហមនៅលើមូលដ្ឋានដែលកត្តាមិនទាក់ទងគ្នា នៅខែតុលាវិទ្យុវៀតណាមបានចាប់ផ្ដើមផ្សាយនៅអត្ថបទរបស់កាសែតវៀតណាមដែលនិយាយថាអាចនឹងមានការបះបោរនៅកម្ពុជាដើម្បីឆ្លើយតបទៅនឹងវិសុទ្ធកម្មការធ្វើឲ្យសុតសមាជិកនៅក្នុងបកកុម្មុយនីស្តកម្ពុជានិងកម្មាភិបាលយោធាក្នុងកងទ័ពវិទ្យុក៏បានផ្សាយផងដែរនៅសេចក្តីអំពាវនាវរបស់ជនជាតិខ្មែរដែលអះអាងថា
ជាអតីតសមាជិកនៃកងទ័ពបដិវត្តកុម្មុយនីស្តកម្ពុជាឲ្យងើបឡើងប្រឆាំងនឹងបនក្បត់ពលពតអៀងសេរីឬរត់ចោលជួចូលព្រៃជាមួយប្រជាជនឬរត់ទៅវៀតណាមទាំងអស់នេះសុទ្ធតែជាផែនការនយោបាយរៀបចំឡើងដើម្បីវាយលុកផ្ដាច់ប្រដរបស់កងយោធាវៀតណាមទៅលើរបបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមទីភ្នាក់ងារសារព័ត៌មានបារាំង AFP បានរាយការណ៍ថាសហភាពសូវៀតបានដឹកមកដាក់នៅកំពង់ផែវៀតណាម នៅរដ្ឋក្រោះធនធំលមោមួយចំនួនយន្តហោះចម្បាំងកម្ចួយផ្លោកនិងក្របរំសេវទៀតផងថ្ងៃ3ធ្នូពជុក្រុងហាណូយបានប្រកាសអំពីការបង្កើតឡើងនៅរណសិរ្សរួមជាតិកម្ពុជាដើម្បីសង្គ្រោះជាតិនៅក្នុងតំបន់រំដោះនៃប្រទេសកម្ពុជាគឺស្រុកស្នួលខេត្តក្រចេះបច្ចុប្បន្នគេនិយាយថារណសិរ្សនេះបានត្រូវបង្កើតឡើងនៅក្នុងអង្គប្រជុំមួយដែលមានមនុស្ស200នាក់តំណាងប្រជាជនខ្មែរគ្រប់ស្រទាប់វណ្ណៈ គេមិនដឹងពីការបរិឆេទនៃអង្គប្រជុំនោះទេប៉ុន្តែគេថាគណៈកម្មាធិការកណ្ដាលមួយនេះសមាជិក14នាក់បានត្រូវជ្រើសតាំងឡើងដោយមានហេងសំរិនជាប្រធានហេងសំរិនជាអតីតសមាជិកបកក្នុងអង្គការនយោបាយភូមិភាគបូព៌ានិងជាអតីតស្នងការនយោបាយនិងជាមេបញ្ជាការកងពលលេខ4វិជុក្រុងហុកសំទុវិជុក្រុងហាណូយបានបន្តនិយាយថាអង្គប្រជុំក៏បានសម្រេចជាឯកច្ឆន្ទផងដែរនៅគោលការណ៍11ចំណុច ស្ដីអំពីកតាបកិច្ចនឹងទិសដៅរបស់បដិវត្តកម្ពុជានិងអំពីវនីយោបាយរបស់ប្រជាជនខ្មែរឲ្យងើបឡើងតស៊ូដើម្បីផ្ដួលរំលំបនបពុនិយមពលពតអៀងសេរីហើយនិងដើម្បីកសាងនៅកម្ពុជាជាមួយដែលមានសន្តិភាពឯករាជ្យប្រជាធិបតេយ្យអព្យាក្រឹតមិនចូលបកសម្ព័ន្ធដើម្បីឈានទៅកាន់សង្គមនិយមវៀតណាមបានបង្កើតគ្រឹះនៃរដ្ឋាភិបាលអាយ៉ងដែលគេមានបំណងលើកបន្តុកនៅក្រុងភ្នំពេញ ការធ្វើយ៉ាងនេះគឺដើម្បីយកលេសសម្រាប់ការឈ្លានពានរបស់ពួកគេក្នុងពីអាទិត្យដំបូងនៃខែធ្នូកងទ័ពយួនពីកងពលបានធ្វើដំណើរចូលភូមិភាគបូព៌ាដោយប្រុងប្រយ័ត្នបានចម្ងាយ115ធ្នូក្រុងហាណូយបើកការវាយលុកគ្រប់មុខព្រួញដោយប្រើទ័ព30កងពលមានទាហានជាង150នាក់ កងទ័ពនេះបានយកបានទីក្រុងភ្នំពេញនៅថ្ងៃ7មករាឆ្នាំ1990ប៉ែនសវណ្ណជាអគ្គលេខាធិការនៃបកកុម្មុយនីស្តកម្ពុជាប៉ែនសវណ្ណនឹងហេងសំរិនក្រោយមកត្រូវគេកម្ចាត់ចេញឈ្មោះបកប្រជាជនបដិវត្តកម្ពុជាជាឈ្មោះដែលក្រុងហាណូយបានបង្កើតនៅខែមិថុនាឆ្នាំ1906ទុកឲ្យសមាជិកខ្មែរដែលជាអ្នកស្នងបន្តនៅក្នុងបកកុម្មុយនីស្តឥណ្ឌូចិន ពួកខ្មែរក្រហមដែលកងទ័ពត្រូវកំទេចអស់ជាងពាក់កណ្ដាលបាននាំគ្នារត់ទៅតំបន់ទិសខាងលិចនៃប្រទេសកម្ពុជាជាប់ព្រំដែនសៀមដែលមុនដំបូងពួកគេបានសាកប្រឈមមុខតទល់ជាមួយនឹងកងទ័ពវៀតណាមតែយុទ្ធសាស្ត្រជ្រុលនិយមរបស់ពួកគេបានធ្វើឲ្យបាត់បង់នៅអាយុជីវិតមនុស្សដ៏ច្រើនឥតករណីក្រោយមកខ្មែរក្រហមក៏ងាកទៅធ្វើសង្គ្រាមទ័ពប្រៃវិញម្ដង ចាសអត្ថបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លេះតែត្រឹមនេះសិននាងថ្ងៃស្អែកនាងខ្ញុំនឹងចាក់ផ្សាយនៅភាគបន្តជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន នាទីឆ្ពោះទៅកាន់សច្ចធម៌សង្គម ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នេះថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនេតិចំពោះទៅការសច្ចធម៌សង្គមស្ដីអំពីអំណាចភិក្តីទី1ចាសសម្រាប់នេតិនេះសម្រាប់សម្រួលដល់លោកសុវណ្ណរធីដូច្នេះសូមអរលោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅ ខ្ញុំបាទសុវណ្ណរធីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់នេតិចំពោះទៅការសច្ចធម៌សង្គមនៅថ្ងៃនេះ ខ្ញុំសូមលើកយកនៅកិច្ចពិភាក្សាទុកមូលក្រោមប្រធានបទអំណាចបាទប្រិមត្តជាទីមេត្រីវាគ្មិនរបស់យើងគឺទីមួយមានលោកអត្តរំទីពីរមានលោកភួងសរ៉ាត់បាទសូមជម្រាបផងដែរថាវាគ្មិនទាំងពីរគឺជាអ្នកវិភាគនយោបាយនៅសង្គមបាទជំរាបសួរលោកអត្តរំបាទសូមជម្រាបសួរលោកសវណ្ណធីបាទជម្រាបសួរលោកភួងសរ៉ាត់បាទសូមជម្រាបសួរបងបាទ ប្រិយមិត្តជាទីមេត្រីយើងដឹងហើយថាការដឹកនាំសង្គមមិនថាសង្គមគ្រួសារសង្គមជាកសម្ព័ន្ធក្តីឬក៏សង្គមជាតិធំទាំងមូលក្តីគេតែងតែប្រើពាក្យលុះណាតែមានអំណាចទើបជាអាចដឹកនាំប្រទេសបានហើយនៅប្រទេសជាធិបតេយ្យនឹងគេបាន
ដល់អំណាចនឹងទៅឲ្យប្រជាពលរដ្ឋថាប្រជាពលរដ្ឋនឹងមានអំណាចជាងអ្នកដឹកនាំអញ្ចឹងនៅពេលនេះថាតើអំណាចជាអ្វីបាទចង់ឲ្យលោកអេសរមធ្វើការចំណាប់អារម្មណ៍ជាដំបូងបាទបាទជាដំបូងខ្ញុំប្រកាសថាខ្ញុំសូមលំអរកាយក្រាបថ្វាយបង្គំព្រះធរណិធរៈគ្រប់អង្គជាទីសក្ការៈនឹងសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងក្នុងស្រុកនិងក្រៅស្រុកជាទីគោរពរាប់អានរឿងប្រធានបទនៃរឿងអំណាចពាក្យថាអំណាចនេះបើយើងសិក្សាប
ប្រព្រឹត្តទៅបានអ្វីដែលធ្វើទៅបានពាក្យអ្វីដែលអាចប្រព្រឹត្តទៅបាននិងធ្វើទៅបាននឹងមានន័យថាមិនទាន់មានបែងចែកផលជាវិជ្ជមានផលជាអវិជ្ជមានទេទង្វើជាវិជ្ជមានឬក៏ទង្វើជាអវិជ្ជមានទេឬទង្វើជាខុសជាត្រូវទេនឹងនៅក្នុងអំណាចអំណាចបើយើងប្រៀបធៀបទៅលើបរិបទនៅក្នុងសង្គមរបស់យើងគឺយើងផ្ដោតទៅលើអំណាចដែលជាអំណាចរដ្ឋអំណាចរដ្ឋ ការណាដែលយើងនិយាយពីអំណាចរដ្ឋមានន័យថាអំណាចដែលកំណត់ដោយច្បាប់ប៉ុន្តែនៅក្នុងពាក្យអំណាចនឹងមួយទៀតដែរដែលយើងតែងតែនិយាយដូចជាអ្នកមានអំណាចអញ្ចឹងណាអ្នកមានអំណាចពាក្យថាអ្នកមានអំណាចចំពោះអ្នកដែលនិយាយនឹងគឺក្នុងន័យអត្ថន័យខ្លឹមសាររបស់គាត់នឹងគាត់ចង់និយាយថាអាចរំលោភច្បាប់បានអ្នកមានអំណាចពាក្យដែលគាត់និយាយថាអ្នកមានអំណាចនឹងគឺអាចទៅរំលោភច្បាប់បានប៉ុន្តែបើជាអំណាចនៅក្នុង នីតិចារនគរភាពនៃច្បាប់បាននេះថាការសម្រេចដោយច្បាប់កំណត់ដែនតួនីតិសេរីភាពនិងភារកិច្ចរបស់មនុស្សនោះគឺអំណាចទាំងអស់នោះវាប្រព្រឹត្តបានតែនៅក្នុងក្របខណ្ឌនៃច្បាប់ទេឧទាហរណ៍អំណាចនាយករដ្ឋមន្ត្រីតើនាយករដ្ឋមន្ត្រីឬក៏ប្រធានាធិបតីនឹងមានសិទ្ធិអំណាចបែបណាខ្លះអញ្ចឹងគេចែងនៅក្នុងច្បាប់អញ្ចឹងការអំណាចដែលយើងចង់និយាយនៅក្នុងនេះគឺជាអំណាចនៃការគ្រប់គ្រងរដ្ឋប៉ុន្តែបើយើងប្រៀបធៀបអំណាច របៀបដែលប្រជាក្រៅផ្លូវច្បាប់យើងនិយាយថាអំណាចនៅក្នុងសង្គមដេរឆានសង្គមដេរឆានមានន័យថាតេរឆានឹងយើងនិយាយពីក្រៅពីមនុស្សសង្គមសត្វណាសត្វព្រៃសត្វនៅក្នុងទឹកនៅក្នុងសមុទ្រនៅក្នុងទន្លេនៅក្នុងដីទាំងអស់វាមានលក្ខណៈនៃអំណាចឥទ្ធិពលរបស់វាទៅតាមដំណើរធម្មជាតិរបស់សត្វនីមួយៗហ្នឹងដែលយើងមើលឃើញថាសកម្មភាពខ្លះដែលយើងប្រៀបធៀបជាមួយសត្វដែលសាហាវដូចជាសត្វខ្លាសត្វតោ ណាសត្វនៅក្នុងទឹកមានពួកឆ្លាមមានពួកបន្លែនអីមួយចំនួនហ្នឹងមានពួកវែកអាសេរពឹសហើយតកាចាហាវហ្នឹងដែរវាមានឥទ្ធិពលអំណាចជាលក្ខណៈធម្មជាតិរបស់វាបើយើងឃើញនៅក្នុងព្រៃយើងឃើញថាស្ដេចសត្វដូចមានដែរពពួកតោណាពពួកខ្លាណាដំរីណាប៉ុន្តែដូចជាសត្វដំរីអីមិនមែនជាសត្វកាចសាហាវស៊ីសាច់ស៊ីអីជាអាហាររបស់ខ្លួនទេបាទសាហាវបែបហ្នឹងទេ ប៉ុន្តែដែលយើងចង់និយាយភាពសាហាវទៅបែបលក្ខណៈសត្វហ្នឹងគឺដូចពួកតោពួកខ្លាពួកអាសេរពឹសផ្សេងៗហ្នឹងពួកវែកពួកអីហ្នឹងយើងឃើញថាសត្វទាំងអស់នោះវាមានអំណាចរបស់វាដែរអំណាចមានន័យថាគ្រប់ដណ្ដប់ទៅលើពពួកសត្វដែលមិនអាចទប់ទល់ជាមួយវាអញ្ចឹងនៅក្នុងអំណាចហ្នឹងមួយទៀតវាមានពាក្យមួយទៀតគេយើងប្រើពាក្យថាធម្មពលឬក៏ កម្លាំងអញ្ចឹងអាកម្លាំងហ្នឹងក៏ដូចគ្នាធម្មពលរបស់ធម្មជាតិរបស់សត្វវាមានលក្ខណៈរបស់វាខុសៗគ្នាអញ្ចឹងទៅមានគេហៅថាមានឧបករណ៍ការពារខ្លួនរបស់វារៀងៗខ្លួនអញ្ចឹងទៅដូចសត្វខ្លះមានស្នែងសម្រាប់ការពារខ្លួនសត្វខ្លះមានដូចជាអាសត្វឯបាញ់ដូចម្ជុលណាកម្ពមាសត្វកម្ពមាវាមានលក្ខណៈការពារខ្លួនរបស់វាអញ្ចឹងទៅពួកសត្វអាសេរពឹសដូចជាពស់ដូចជាអីហ្នឹងដូចជា ក្អែបដូចជាអីហ្នឹងឃើញវាមានលក្ខណៈមរាបការពារឧបករណ៍ទាំងអស់នោះសិតជាអំណាចមួយដែរជាអំណាចរបស់សត្វហ្នឹងអញ្ចឹងបើយើងយកចំណុចទាំងអស់ហ្នឹងយកមកឆ្លុះបញ្ចាំងវិញតើអំណាចរបស់មនុស្សដែលមនុស្សខ្លាំងនៅក្នុងសង្គមមនុស្សដែលអាចរំលោភច្បាប់បាននៅក្នុងសង្គមវាមានឧបករណ៍ដូចគ្នាយ៉ាងដែរឧបករណ៍ដូចគ្នាដែរដូចមនុស្សម្នាក់មានអាវុធយើងនិយាយថាមានកំភ្លើងអញ្ចឹងចុះកាលណាអាវុធនៅទលាយថាអាចដបងមានកបាត់អីអញ
ទៅលើគូភិក្ខុមួយទៀតបាទទៅលើគូភិក្ខុមួយទៀតបាទឧទាហរណ៍លោកសវណ្ណទិធីមានចំនួនខាតឡើងជាមួយភិក្ខុណាមួយគេមានដបងឬក៏គេមានកំភ្លើងលោកសវណ្ណទិធីអត់មានអត់មានដបងអត់មានកំភ្លើងឃើញទេយើងឃើញអឧបករណ៍ហ្នឹងដែលជាអំណាចមួយដែរដែលជាអំណាចដោយគ្រប់សង្កត់ផ្នែកស្មារតីណាផ្នែកស្មារតីទៅលើយើងអញ្ចឹងបានអំណាចរដ្ឋមួយចំនួនហ្នឹងបានគេតែងដោយច្បាប់ហ្នឹងទៅលើតួនាទី នឹងសិទ្ធរបស់ភារកិច្ចរបស់មន្ត្រីរបស់រដ្ឋហ្នឹងដែលគេចែងឲ្យច្បាប់ដូចជាអំណាចរបស់កងកម្លាំងប្រដាប់អាវុធ
con bà lăng bà đạp bà vốt cứ dựng bà anh cháy chìa tua này tí nâng mốc nghĩa khó khó khăn nha thiệt. Nhưng khơi tiệt, con gầm lăng bà đạp vốt này bà lì. Bà lì nâng kì bà anh cháy to thiệt. Khang vô thiê nâng kì bà anh cháy to thiệt. Bà âm nâng kì bà anh cháy to thiệt. Kì bà anh cháy thật ấy, kì bà anh cháy đam bây cục ai chọn đàn xa mát ở cạnh. Miền nét đàn phía ở cạnh khó khăn nha. Ủ tí ho cả ở đây bà lì. Bà lì xa ra chó, còn miền tua địa tí ấy, còn miền tua địa tí đầm nà cá xa mát ai nẹ thơ xa ra chó ạ nở vọt chá bạp. Khang phải ra cho. Chắc mình lấy thác còn ai đọc nà ca tuôn thì tí đọc sai vì việc xem xét cả thằng này ra cho. Đôi chỉ ca đồng lúc cho bạp xem xét. Rư có bật tất cả cổ sản ra cho xem xét chẳng tử. Còn ai tên lưu cho bạp ra cho. Còn thế rồi cho bạp tiền lại. Vì ớt ai nữa đạch đạch tại ai bị khỉa thế. Bắp tiền lại vì mình tùm nẹ tùm nồn khỉa. Ú tí hát bọt là mơ cổ sản ra cho khá. Chỉ bọt là mơ cổ sản ra cho khăn ông bầm non chìa mà nụ sự khiệt. ขนมบ่มน้องจิ้มดูสกีดเมียนในท่าอาจจ้องสำลับตามรูปเพียบจราจรบางใบอ่อยเมียนโตสระตอนจังฉบับการนาเมียนเรืองไอ้กิศักษาศึกษาแต่เลือนนั่งไงท้องนั่งให้ได้ขนมยีแต่หลอกมาวิ่งท่าอำนาจในขนมสังคมยืนนั่งคือกิโยแต่ปปอนฉบับเอการนาปลาอำนาจหัวปีเพลย์ฉบับได้บางกำนันกิฮาร์ทารุมลูบรุมลูบได้อำนาจแต่บอกครูนรุมลูบเพียบแต่บอกครูน ปนแท้ทะเลาะมาอุติฮอได้ขยมเหนียวอยู่มวยลูกอุติฮอยู่เลยอยู่มวยลูกสวัสดิ์ที่ได้เมียจุ่มลูกมวยไม่รับบทมวยไม่รับบอลได้เมียจุ่มลูกการนาได้เมียปฏิกาการล้างกิโยไอ้กิโยอุปกรณ์นั่งมาปลายกิโยอุปกรณ์นั่งมาปลายจังอำนาจไปเชียร์ปรอดในขนมสังคมไปเชียร์ทับไตเกินเยอะใครเปียนะอำนาจเชียร์มาจ้าอำนาจเชียร์มาจ้านั่งจังบานในขนมรอดแต่ประกันระบบครุกรองตามใบไปเชียร์ทับไตเสร็จไรเปียหุบปะ คือเกณฑ์ในยีปีสัตว์เจียมันจ้าเราบอกว่าเจียบรอดจังกระทำเป็นเจียบรอดแต่เกิดในขนมตึกใดนามุ้ยประเจียบรอดแต่อ่อนนุ่งเจียมันจ้าเลยตึกใดเราบอกครูนนั่งมันจ้าเลยโจวิสนาเกณฑ์มันจ้าเลยตึกใดเราบอกครูนไม่ได้ทำไหมตึกใดแต่อ่อนนุ่งเจียกรรมสัตว์เราบอกก่อนเจียกรรมสัตว์เราบอกก่อนเบียร์ฮัจเจียมันจ้าอุติฮายืมมันจ้าเลยอุปกรณ์เลยตู้ซับ ตู้ซับนั่งการนาแต่ยืมติงเมาส์เบียร์คลายแต่เจียกรรมสัตว์มวยเราบอกยืมเทคลายแต่เจียกรรมสัตว์มวยบอกยืมนั่งจำน้อยไอ้เรื่องกิจสัญญาการเงียบมวยจำล้วนแต่ตัวนึงสังคมยืมให้ถ้ากิจสัญญาสังคมนู้นเบียร์มันตอนทับบานยืมติงตึกได้ปนแต่การน้อยเจียสไลบอกว่าถ้ายืมเงียบซับเจียมันจ้าในเรื่องตึกได้หนังไอ้อันนั้นได้จะบับกิจใจจังจังดำนาการเราเบียร์กรุกรองรถดอยจะบับ เวียบตุยคณีปีกากรุกรองรถดอยประเภทปุษเดชานสัตเดชานเวียอันเมียนเกิดปีเหืองจะบับเหืองต่ำรอบเต้เวียกระทะอนาคลังอนาเมียนไอเวียเผอหนังด้วยเข็มยีขังดามจังปุษเซระปุษเมียนเซระปุษเผอปุษปุษเวียเผออารมณ์กาปีเวียบ้านเวียเผอรมณ์กาปีเวียบ้านปุษคลาวเวียเมียจะโกงเวียเมียนกำลังเวียคลังเองจังแต่ตามแต่ตามดำนาการบอกเวียปนแท้สังคมมนุษย์ได้อำนาจยรอดในขนมสังคมมนุษย์กับไอเมียนจังเงี้ยการน่าอำนาจเมียนจังเมียนในท้าอำนาจหรือก็จะบับนั่งเวียบัดดำไหล มนุษย์เมียนมูลฐานขนมคาปิการนาเวกเนียสกอลไฮดังพอลดังเรื่องใดกูเถอดังเรื่องใดเหมือนกูเถอดังเรื่องใดการเชี่ยวประหยัดดังเรื่องใดขมิ้นเชี่ยวประหยัดและขณะเชี่ยวมนุษย์หุ่นจังอ่ะเวดังจังอ่ะตอนนั้นให้บ้านดำนาการในขนมสังคมมนุษย์เกี่ยมเมียนกรอบคันฉบับมวยจำนวนที่แต่ตอนนั้นดำนาการรู้เนื้อโดยเฉพาะกากรุบหรือกูกาสลัดท่อ เองจังไงแค่เนี้ยวิวิวิมินและขณะต่างอ้อนั่งดามใบอ้อยจีวัตรมนุษย์วิ่งประเตอร์วิ่งประเตอร์ขนมดำไหลจีมนุษย์มันเม้นประเตอร์ขนมบาดดำไหลเดชานโดยเฉพาะในยี่ปีอำนาจบอกว่าปุษสัตว์สหายโดยจิตเตาคลาดำไรชลามปูเวจากอ้อนุเตเนี่ยแต่ปุษสัตว์จากอ้อนุก็เม้นมูลฐานคือกูวิจารณาถ้าได้บ่อันจังแก่ใจวิบ้านใช่บ่อันจังใช่ถ้าวิอัตเต้ จีบหลักหน้ากาปีจีทอมจีระบกอดมวยเหมือนอุติฮาสัตคลาเนื้อเป้ได้กอดคว้าจำได้ซีกอดเถิดกะจำได้มวยจำได้มวยดำใบโยมาจึงจำกายระบกอดจังดำใบเดือดจำได้บ้านเมียนแต่อำนาจระบกอดกำลังได้กอดเมียนด้วยยึกกับย่ำด้วยกีกับเจาะพายเวอร์ได้กอดเมียนนั่งเพียบคลังระบกอดเมียนนั่งกอดไอ้ประพฤติเลยจับสัตว์ทะลุใส่เต้าเต้ายมาเชียหาอำนาจจังบ่อำนาจเนื้อขนมสังคมยึดอ่อนจัง เอาเกี่ยหาเราอำนาจรอดหรือก็ประปอนในการกรุกรองรอดดอยฉบับเนื้อขนมสังคมไปเชียร์ทับไตเนื้อขนมสังคมไปเชียร์ทับไตนักได้เข้มจ้องไปเชียร์ท่านเนื้อขนมสังคมไปเชียร์ทับไตนั่งเมียนในท้าเก็บปัดดาวแต่เลื่อมบูรทานอำนาจจะบ่ไปเชียร์ปลอดเนื้อขนมสังคมไปเชียร์ทับไตยังเก็บปัดดาวแต่เลื่อมอำนาจจะบ่ไปเชียร์ปลอดเข้าปีขนมประปอนในการกรุกรองรอดตามใบปุ่มมันนี่เกี่ยอัดอัศรัยเลื่อไปเชียร์ปลอดเองเกี่ยอัศรัยแต่เลื่อปะ แต่เลือกปะเกี่ยวกับกรงเกี่ยวกับทำเมียนปะเกี่ยวหล่อมุ้ยเกี่ยวกับอะไรไปเต็มที่จำได้ไหมยังไปเชียร์ปลอดบาดเจ็บรุมกึศแต่ออกนี่เลย
ប្រជាពលរដ្ឋបានចូលរួមគិតទេអារឿងគិតកិច្ចការងារបញ្ហាប្រទេសជាតិមានក្រុមមនុស្សរបស់គេមួយក្រុមគេនាំគ្នាគិតអញ្ចឹងហ្មងប្រមាណ 100% ជនរួមជាតិក្នុងក្រៅប្រទេសថ្ងៃនេះគឺជាប្រធានបទថ្មីមួយទៀតដែលយើងតែងតែមកកាន់ទុកមូលជាមួយបងអត់សរំក្រោមការសម្បត្តិព្រោះបងសវណ្ណរទ្ធីសំណួរបងបានចោទសួរថាអំណាចជាអ្វីទៅយើងគិតថាអំណាចបើតាមយើងសិក្សាអំពីបរិបទនៃជីវិតរស់នៅយើងឃើញថាមនុស្សរស់នៅគឺបំរើឲ្យខ្លឹមសារពិតនៃបញ្ញត្តិដូច្នេះមនុស្សវាជាឧបករណ៍បំរើឲ្យខ្លឹមសារបញ្ញត្តិ ហើយអាខ្លឹមសារបញ្ញត្តិនឹងអាខ្លឹមសារបញ្ញត្តិនឹងវាជាអំណាចពីព្រោះមនុស្សគ្រាន់តែជាឧបករណ៍ទេបើសិនណាមនុស្សយល់ទៅលើខ្លឹមសារបញ្ញត្តិខុសមនុស្សនឹងយកទិន្នន័យខុសយកទៅអនុវត្តកាលណាមនុស្សយកទិន្នន័យខុសទៅអនុវត្តមនុស្សនឹងទៅជាមនុស្សខុសគឺមនុស្សអាក្រក់ហើយដល់ពេលមនុស្សដែលយល់អំពីខ្លឹមសារបញ្ញត្តិត្រូវយកទៅអនុវត្តត្រូវគេហៅមនុស្សល្អឬមនុស្សពិតប្រាកដអញ្ចឹងបើយើងយល់ទៅលើស្ថានភាពជាក
đau từ lừa bẹp bòn ở vậy để mở khơi miền u liên cái miền là bò bò prai prai sầm rẽ thân được chia play chơi đầm nam cùng bài giảng đang chia cứ rôm tẹo vậy để mở khơi cái hai thầm này khăn cài đôi chỉ riêng ba mươi con trai anh thà sau mà riêng hậu bị phá để tục bụi ní cứ chia bắp mùi chỉ bảy nhát mùi để áo riêng đăng thà ní cứ chia tu ông ẩm nát tay được ọt riêng hậu bị phá để tục bụi chẳng mà riêng vô để lừa cá run nơi chạy sai nhỉ bà sân này riêng chọn hộp sớ bàn rồi hốt lút ra để dưng cửa rút cho bắp nâng khâm xa bà nhát nâng bố bà nhát ta ở hô bì phó để tục bùi bà dưng hô phó tàng bút ngày cơ đó vì ở miền bùi tục ở dưng bằng to ngày cơ đó dưng ở miền sở hô bì nế sở đáy cái đó bùi cái đó lưng ngô cái đó trái cái đó dưng hô bì phó để tục bùi bà gần nà dưng hô tàng phó tàng bút ngày cơ đó vì đáy bùi ở miền trái ở dưng hô bì chứ rút cái đó môn đây tia cái đó anh em nay càng khá kinh chẳng chẳng được chân nên dưng vì dương trời cổ rút từ tam khâm xa này bảy nhát này cái đấy ở tu ông bảy nhát ngay chỉ tu ông này bảo sơn này dương là mưa thải khi ông mình từ cổ rút chắp bắp ấy bảy nhát nâng thế khi ông chạy nhát nhom nhom trong si tầng phò tầng pu chạy nhát nhom và đang ngay gối này anh đang bắt ông này mẹ này anh đang bắt bằng dưới vớt ở vây để chi tầm đời cả này anh lấy miên to từ tiền chứ này anh thưa đam bay sầm lấp bình chọc dưới vớt bò này anh dưới vớt là lớn phục hành đấy nít bên đây thằng đang ngay bắt bằng ông này bắt bằng đồng lại nè hình chương hay bên đây bộc cô thằng ó cứ tha thời từ tua score tha ông nãy cứ thật là lư khâm sa bảy nhát thằng ai ai khâm sa bảy nhát thằng ai cứ chỉ tua ông nãy mình men là lư bộc cô đi bị chẹt mà đong tiệt bộc cô có rót tài chỉ ô bộc có bầm ra ai khâm sa này bảy nhát đi ai tên là nay ông nãy cũng cứ chỉ lư khâm sa bảy nhát đi bà dương vô từ lư bảy nhát khâu bị mình nhớ bờ sân thì dương hầu bị phá lại tục bút anh đang dương miền nãy chả bị búa ông nãy tại sao bảy nhát thằng ai bà đã bờ dương làm mướt nâng bắt bảy nhát đứng bên đây dương bắt ông nãy nên dương bắt ở vây để chia đầm rơi ca bò dương dương đang bắt bong chịu vật bò dương đang bắt bong sọc phía bò dương hai dương đang bật chóc chịu vật bò dương chẳng hay mình đi tha hôm nay càng cay cứ mình đi thành chẳng chẳng vâng lúc sáng xong cắt thì ở vây đại lô mà được lang hôm nay nó cứ lô bàn nhẹ chân bị sừng cúng từ châu từ nơi khăn nông chập bắp thò mà chia vinh vâng bà hôm nay mình được khăn nông sừng cúng thả ta dương đất non nơi chẳng bị sốc thứ ngay dương cái thảm này để hai đại bị chi bò rót tu tư nó không bị phục lô mình thà nó không cầm bị chia thế cứ khi cầm bông để luôn nơi sắp ngay cho ba phật mua chừng luôn bẹp bòn nâng chưa lập hoa bẹp bòn nâng rốt khắp của mình nhé cứ thà cho ba nâng cầm bông tài chỉ biết rồi đây trời bông rồi đây vừa xa mà đó là trời bông nâng cứ thà cho ba phật ban đầm rơi ở dưới cầm ao đi xa trời nơi rồi đây trời bông vì bộ trời bông nó vì tới chỉ rồi đây vì bông còn cần phải lấy chừng cái này dương chặt trời để biến bông dùng mà hốt việc khát bỏng việc thôi bụi trời
thom thoi cho chứng ảnh nâng chấp bạp rọt mũi đầy kì gầm bông tay dốc bị chấp bạp thom chiết màu nâng đầy chì chấp bạp sạch chạ nâng kì dô mọc bẩm bái đầm bấy nghi sưu bởi dô lưng sản phim chạy sạch nằm bấy ẩm chì bọt rồi nâng đối chứng nên nì mình mên chì chấp bạp đầy đát chăng ai bì mình ủ tê cứ chì chấp bạp mũi kì chấp bạp sạch cứ việp sạp chọp cho mũi nâng tất phim chạy sạch nâng kà rùn nơi bò mình ủ vì mình men chăng ai thế đi bẹp pon hộp bị pon tục bùi chăng bẹp pon sờ sờ đáy bùi tục ngô hoàng ấy như thế nhé dưng cất tháp bị đá không ai dưng miên bùi sờ lo lo chờ nè và nay bạn cho bón bạt bỏng à bùi chứ bị đá miên bùi sờ na bùi ấy chăng ai nhá lấy bạt đây từ cái đám bùi hà vay bùi ấy na năng dòm máu hộp bạt cả từ đôi bị mụn này chăng bên đây tha anh nói đại dưng ắt ban cái khác thì dưng vừa phớt tay bàn tay ca vừa phớt nó dùng miên bọt làm mờ thò vào má tên tới mình dốc cho tục đạo ông pi cho bắp để chai nó nên dưng cất tháp cho bắp còn tay chỉ so còn để chia cả đá cái từ xe láng có phần tai ẩm nai bất cứ nơi nào nè cái này để dương làm mưa cứ dương miền tục nè tục tôi cứ than là ngày cào dương ẩm miền ấy sản phẩm bò phô từ tổ tiên sản phẩm con trai dương trong nò trong nò cào đối với dương bẹp bòn bảy chờ sắp bảy hoàng ngày chẳng cái áo dương soi phao tại tục bụi phần tai sắp ngày dương mưa dương cà cặp phẳng bảy chờ mưa sang tập đại bụi bảy chờ là mùi chuẩn luôn sang đại bụi suốt tha bên đại bảy chờ đang đại bụi tới suốt thân nè prạt nát tới râu group môn ai bậc cao chờ đang bàn bình này dương bị cha này men tên chẳng chụp bắp sạch chạ này cứ chỉ chụp bắp môi đại miên bị sao phía hai miên tầm lai thông thế nhá đại dương ta tập cổ rút hai tập tập cổ rút hai tập tập ao tầm lai chiên chỉ vứt dương thời tiết chẳng thôn thôn thom chia tập ở nắng bẹ pon sạt prey cả đói dương không bầm manh dương không banh chập cho tập lụa đô đô vô lôi cạn làm bay vòng bên nhà mà hay cho ta mà plet bỏ dương nó có phần trái dương xua tha nửa p để pui sạt ở nắng bật bong trên bị pan đây tới xua thành nhẹ prai nát tới bậc ca sạt đang ở ban một mình nhẹ che nát đại ai tới bậc ca pui tam chư nương màu bạn được cho nên nhưng cơ tha ni cứ chia chụp bắp môi đây mình ai ơi mình nuôi làm mưa bán đấy bữa sân chỉ mình làm mưa mình nuôi làm bằng luôn ai vậy hai mối tiết bị bẹp pon nên chụp bắp hàng khăn ông để chăm dây mình chắc đấy ni chụp bắp hàng cái cứ bẹp pon ở đây để mưa khởi chụp bắp hàng khăn ông để chia tu om này đấy cứ tha mình nuôi cứ dương miên om này đời xa tại mình nuôi cứ chia ốp có bằng mà lại làm sao phải nhát để chia phải nhặt tí mũi nên dễ bị phết sạch chật cứ chia tu ong ẩm nai chẳng hay mình men cá phu phô của họ chia tu ong ẩm nai thế nè đôi chia dương lượng thì họ bị bập bút hay nâng mía chẳng nè đã mía chẳng số thà prê nâng mía bị nai chia tu ong ẩm nai tu ong ẩm nai cứ chia ba làm mấy để prê vì phu prê mặc bậc căn nơi sạch chật thua ai mía vì chia cá phu phô của họ kênh bảo long bảo lai bao bình chao spin panay nâng vì chia lương mình men chỉ tu om này thì chỉ tu om bồ chi bị thọt hãy biết tha bồ chi bị thọt này cứ chia tùng vơ đại bạch bồng đầm lái bạch bồng này chẳng bao nhiêu cơ tha sách chật cứ chỉ tu om này bật bồng mà nu cứ hàng khnông và hai smartron cột chia tu om này hàng khnông metray pip cột chia tu om này hàng khnông ca bẩn tiệp khuôn cột chia tu om này hàng khnông ca optimus ca tromtro và metray pip rẻ tẹt chạy ra na mình rồi hạ khăng cứ tha ở thốt mình tiệp luôn nâng cứ dương mình chật mình kết từ bị bây giờ toạc luôn dương kết bị bây giờ ở vây để chia sự mật rùm nâng có chi ẩm nai khẳng khăn là bao nhiêu đại bà lúc sau đó muốn nâng bắt đầu là cả từ lúc ở sớm trong cho biết xu lúc sau đó để tiện tường từ nâng cao lực lang bảo lúc ở sớm nâng lúc ở sớm ban lực lang tham nai cứ chi ở vây đại bật tập bán hay mùi tiết lúc ban lực lang tha được tha dương sụp kia chứ dương biên tập bóng dương giờ tập bóng tập vài kế anh chăng à ca tập biên tập bóng có chi ẩm nai hay là sạch bùa nó bị mệt bứt chặt thế là nó có chìm lại thật ta ca lực lại bỏ lộ ở trong lúc sạch như khuyên nằm nào nè ông nát bởi dương vô từ lơ ở vây để bọn sở rộng gọi lơ ở vây đã ai thừa bà ní mình nấy tha bị thả vây đã ai thừa được bà ní vì chìa xa thìa chìa niêm xa thìa mối đai mình toàn ông bị cầm nót cố đáy cho bà tì chẳng tu ông ở vây để khóc bị khlâm xa đất bất khlâm xa đám ạ tình này bất cứ cái hai bắt ẩm này cứ khóc bởi dừng dây bị bồ rọt với bồ rọt đây là mưa chắc bắp cứ bồ rọt đầy miền tù hay toàn đất bồ rọt đầy ăn ở vọt từ tám chắc bắp cái hai chữ bồ rọt bởi cái hai thập bồ rọt sọp chắc bắp bồ rọt cứ trầm trời miền sức chỉ bồ rọt lúc sẵn hát bởi dừng vô đầm bóng vay chứ là mấy ca pin thuần ánh ở ca vô đầm bóng vay cứ chứ ca pra cổng hăng ca pra tô xạ mô hạn ấy vì bởi vì chúng ta lúc hai ạ vị trí ấy vì vụ vị trí phải mà ta dừng score khó score trời score là o score là cỡ cả nay dừng score là o score là cỡ score khó score trời thôi mà đá mà nú thôi dừng cơn ta bởi khinh cái khó dừng miên tản đất ở sâu vì vụ biết thầy dừng khó vì mình đá sửu lý vì mình đá sửu nọc vì mình đá sửu sản đi bản đoàn là cái vay dừng mà anh tì cái vay dừng ban đời xa thì dừng này tì cái thái thái tùm nó cạt máu đời xa tại đẹp tàng pi đứng viêm
mình cứ khó tầng bi và nà bởi mình môi trớ môi khó vì mà ai chân chưa tầm nó này chẳng mà này ta tầm nó phải cả láng đời sao vì khó tầng bi vì vô khó tầng bi bởi sân mình mà nẹ môi vô trớ vì ạc chân chân nó vì bố nẹ đầy vô trớ nó chê ọt ảo náo hay chê thịt xài áo hay mình bật cán hay có mình tọp tỏ chẳng bằng cái tha mình clear môi cái lưng là chanh bàn chì bre chanh bàn chì mía mình mến bre chanh đi bre đôi chìa bốc mà đai nhưng khơi câu khó từ trong chanh câu mấy mà câu khó nâng từ trong chanh khó mấy chanh khó vì lơ đơ sạch khó thật điệt à bởi giờ này dưới khơi cái khó dưới ta rô một chương bài xong khu kế mình mến từ trong chanh kế tế hai bởi dưới khơi cái trái dưới thầy o sả bái mình đến thầy mình tầm nọ sấy thầy mình sừng kìm sấy thầy bà hô chìm cái này đây bọn là thì dân ru nơi chỗ mùi cầm cua sa chứ bà dân khi khu cua sa dân kho hái dân đang tập quạt kho chỗ này nâng bà sân là dân tập bạc còn tiền mình đây dân mày dân kho ta hái phụ dân bạc ăn này kho thì phụ cho bắp rồi cả khơi khơi thì kho cái thời tập bồng plư ghế bà vô ghế hái chui đo cái ở trên pika cầm hoa rừng màu hai bà dân là dân khi kia kho hái dân tập bạc ăn cái ai dân nâng hái lại kho trên kì bà anh ấy viên trợ bà จ้าในติ๊กปูตะการสัจจะทอสังคมได้ลงในนี้เติบแต่บานสดับในเปนี้สมสละแต่ตรมนิสันสมลงในนี้รงจ้ำตามดานสดับเนื้อผีตีปีได้จิพิบันจับเนื้อไงสายจีบันต่อตีด นกเนสนาปัจจุขมายปอจิตีกรุบรับอ่านการปฏิทิศสายระยะเป็นมือเมาบ้านมักดอลตีบรรจับหายเนียนขยมเจมิมีหนึ่งสักการะในปัจจุขมายปอโซมประสิทธิ์ตะโพเจสไรมังกลจูดดับไรเมตเนสนาอจูบตายสำนางละอ๋อสกปรีบบวบประสาหนึ่งจกใจนรกรุบเพียรกิจการีโซมอกุล